ត្រឹមតែប្រមាណម៉ោងប៉ុណ្ណោះ trailer ថ្មីរបស់ Black Myth Zomboid កំពុងផ្ទុះខ្លាំងនៅលើ YouTube សម្រាប់អ្នកដែលត្រូវការទិញហ្គេម Steam CDK22 អាចទាក់ទងមក admin បានវីដេអូ gameplay ដែលមានរយៈពេល15នាទីនេះកំពុងខិតជិតដល់2លាន view ហើយក្នុងរយៈពេលប្រហែលតែមួយថ្ងៃទេបាទហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនេះមិនមែនតែជា trailer cinematic ធម្មតាទេបាទលើកនេះគឺ game Science ហ្នឹងបានដាក់បង្ហាញជា gameplay ពិតៗបាទសម្រាប់សង្គយនេះជាលើកដំបូងបាទហេតុអ្វីបានជា game នេះកំពុងធ្វើឲ្យអ្នកលេងច្រើនមានការចាប់អារម្មណ៍ហើយតើសង្គយនេះអាចក្លាយជា game ដែលធំដោយ Black Myth Wukong បានឬទេហើយការលក់ហ្នឹងយ៉ាងម៉េចបាទតិចទៀតខ្ញុំបញ្យល់ចំណុចខ្លះបាទថាវាមានមូលហេតុអីដែលវាឡើង view ខ្លាំងម៉េចនៅថ្ងៃទី20សីហា2026បាទ Game Science បានបញ្ចេញ gameplay trailer ថ្មីរបស់ Black Myth Wukong ដែលមានរយៈពេល15នាទីនេះគឺជាការបង្ហាញ gameplay ដ៏ធំបំផុតរបស់ game នេះចាប់តាំងពីវាត្រូវបានប្រកាសមកបាទមាន trailer ខ្លីៗ short ឬក៏យើងហៅ teaser ខ្លីៗជាដើមអញ្ចឹងយើងអាចឃើញការប្រយុទ្ធ exploration សត្រូវនិង boss fight បានច្បាស់ជាងមុនបាទហើយ Game Science ក៏បានបញ្ជាក់ថា footage ទាំងនេះគឺជា version កំពុងតែនៅក្នុង develop នៅឡើយទេបានន័យថាមិនទាន់ full ទេអញ្ចឹងមានអាចនឹងមានការកែប្រែនៅពេលដែល gameplay ចេញមកពិតប្រាកដប៉ុន្តែទោះជាអាហ្នឹងមិនទាន់ជាការពិត 100% អាចកែប្រែក៏ដោយប៉ុន្តែសម្រាប់អ្នកលេងបាទគាត់ឃើញប៉ុណ្ណេះគាត់មានអារម្មណ៍ថាវាអស្ចារ្យបាត់ទៅហើយបាទហើយចំណុចស្អីខ្លះដែលសង្គយនឹងខុសពី Wukong បាទចំណុចដែលគួរឲ្យចាប់អារម្មណ៍បំផុតហ្នឹងគឺ hero ថ្មីបាទអត់មានយកស៊ុន Wukong មកទៀតទេបន្ទាប់ពី Black Myth Wukong ហ្នឹងបាទដែលយកតួ Wukong មកហ្នឹងនៅក្នុងរឿង Journey to the West មកបាទជាតួសំខាន់តែលើកនេះ Game Science បានបដូរទិសដៅទៅរកសង្គយវិញបាទហើយសង្គយនេះគឺជាតួដ៏ល្បីមួយនៅក្នុងគេហៅថា history ល្បីផងដែរបាទហើយគាត់ហ្នឹងក៏ជាគេហៅ Demon Slayer ឬក៏អ្នកកំចាត់បិសាចបាទតាមការពិតទៅសង្គយនេះខ្ញុំមិនដឹងថាអានខុសឬត្រូវតាមភាសាចិនទេបាទបើធ្លាប់ខ្មែរយើងយកមកនិយាយឬក៏វីដេអូខ្ញុំមុនហ្នឹងយើងហៅសងខ្វីបាទអញ្ចឹងពិបាកដែរដោយសារការអានវាទៅតាមអ្នកដែលគេយល់ឃើញឬក៏ទៅតាមនេះអញ្ចឹងណាបាទឈ្មោះព្រោះវាមិនមែនពាក្យទេអញ្ចឹងដូច្នេះហើយបរិយាកាសរបស់ game នេះបាទមានអារម្មណ៍ខុសពី Wukong ផងដែរបាទបើយើងក៏លេចទៅមើល gameplay អញ្ចឹងនេះគឺជាគេហៅ Epic Chinese mythology បាទល្បីរបស់ចិនមួយផងដែរអញ្ចឹងយើងចាំមើលមើលថាតើភាគនេះពាក់ព័ន្ធជាមួយនឹងគេហៅថា demon ឬក៏ឋាននរកបាទ underworld ហ្នឹងយ៉ាងម៉េចចុះឡើងឋានសួគ៌យ៉ាងម៉េចយើងចាំមើលទាំងអស់គ្នាបាទហើយមកដល់ចំណុចសំខាន់យើងសួរថាហេតុអីបាន view ឡើងលឿនម៉េចបាទតែមួយថ្ងៃណាជិត2លាន view បាទចង់ខ្លាំងជាង game ល្បីមួយចំនួនផងហ្នឹងហើយអញ្ចឹងមូលហេតុបាទចម្លើយរបស់វាយ៉ាងខ្លីគឺមកពី Black Myth Wukong បាទដោយសារនេះក្រុមហ៊ុនធ្វើ game team តែមួយអញ្ចឹង Wukong គាត់ធ្លាប់បានទទួលជោគជ័យបាទមានអ្នកគាំទ្រច្រើនទូទាំងពិភពលោកអញ្ចឹងណាបាទហើយគេស្គាល់ developer ហ្នឹងគឺក្រុម Game Science អញ្ចឹងវាទៅជាគេហៅថា brand មួយដែលធ្វើ game គួរឲ្យចាប់អារម្មណ៍អញ្ចឹងហើយនៅពេលដែល game ទី2របស់គាត់ចេញមកដាច់ខាតអ្នកដែលធ្លាប់លេងបាទគាត់ដឹងពីទឹកដៃក្រុមហ្នឹងអញ្ចឹងគាត់នៅតែបន្តមើលទៀតទេយើងឧទាហរណ៍ដូច The Witcher ដូចអីអញ្ចឹងណាបាទធ្លាប់ធ្វើ game ល្អអញ្ចឹងដល់ពេលគាត់ទៅធ្វើ Cyberpunk អីចេញមកទោះបីជាមានចំណុចខ្វះខាតមិនស្មើ The Witcher ប៉ុន្តែនៅតែមានអ្នកគាំទ្រច្រើនហើយយើងសង្កេតឃើញថាទឹកដៃរបស់ពួកគាត់គឺនៅតែល្អលេងមែនបាទហើយចំណុចទី2នៅក្នុង trailer 15នាទីនេះបាទគឺវែងមែនតើ trailer ហ្នឹងអញ្ចឹងបង្ហាញអំពី cutscene បាទបង្ហាញអំពី gameplay exploration enemy ហើយជាមួយនឹង boss បាទហើយមាន effect មួយចំនួនទៀតដែលមើលទៅអ្នកលេងបាទគាត់មើលគាត់ចាប់អារម្មណ៍ខ្លាំងមែនតើបាទសរសើរច្រើនមែនតើអញ្ចឹងវាធ្វើឲ្យ view ហ្នឹងកាន់តែកើនឡើងហើយរុញបាទអានេះជា algorithm របស់ YouTube ទេបាទហើយឈុតដែលធ្វើឲ្យយើងគ្រប់គ្រងចាប់ផ្ដើមភាសាគ្នាហ្នឹងថាតើសង្គយនេះជាណានាហើយរឿងរ៉ាវរបស់គាត់ទៅជាយ៉ាងណាអញ្ចឹងណាព្រោះចេញមកឃើញយើងឃើញតួអង្គមួយផ្សេងទៀតបាទរៀងក្មេងអញ្ចឹងថា trailer នេះលេងពីប្រវត្តិសង្គយកាលនៅពីក្មេងឬក៏តួអង្គណាដែលពាក់ព័ន្ធមួយគាត់ឪពុករបស់គាត់ម្ដាយរបស់គាត់ឬយ៉ាងម៉េចយើងអត់ទាន់ច្បាស់ទាំងអស់គ្នាអាកន្លែងហ្នឹងឯងដែលធ្វើឲ្យអ្នកលេងហ្នឹងបាទគាត់តាក់ទាញមួយចំណុចទៀតដែរបាទហើយចំណុចមួយទៀតដែលយើងអាចមើលរំលងបានហ្នឹងគឺ
graphic ហ្នឹងតែម្ដងបាទ game science នៅតែបន្តប្រើប្រាស់គេហៅថា visual style ដែលមានលម្អិតមែនតើហ្មងបាទលើកនេះយើងឃើញលម្អិតទាំង combat ទៀតណាបាទមាន counter មានវាយគ្នាមិនមែនចេះតែកាប់ទៅបីតបាយកទេអញ្ចឹងយើងហៅថានៅក្នុង game បរិយាកាសរបស់វាមើលទៅបាទគួរឲ្យតាក់ទាញបាទហើយសត្វចម្លែក effect ហើយ graphic ហ្នឹងគឺ detail មែនតើជារបៀប dark fantasy movie ប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍ជាងនឹងទៅទៀតបាទយើងឃើញ graphic និង combat ហ្នឹងហ្មងបាទសង្គយហាក់ដូចជាមាន style ខុសពីអ៊ូខុងបាទអត់ដូចអ៊ូខុងទេបាទជំនួសឲ្យ staff យើងកាន់ដបងកាន់អីចឹងទៅហើយលើកនេះយើងកាន់ដាវបាទហើយយើងឃើញការប្រើប្រាស់ short combat ហ្នឹងមានសមត្ថភាពឬក៏ការកែប្រែហ្នឹងផ្សេងបាទមានអារម្មណ៍ប្លែកនិយាយទៅយើងមើលទៅពិតជាប្លែកមែនបាទខុសពីអ៊ូខុងហើយខុសពី game មួយចំនួនផងដែរអញ្ចឹង game Science មិនគ្រាន់តែធ្វើអ៊ូខុង2ទេបាទហើយអាចបដូរតួអង្គបានទៀតបាទនេះគេប្រៀបធៀបថាទៅជាអ៊ូខុងវគ្គ2ណាមិនមែនបានន័យថាចេញអ៊ូខុងទេអានេះគេប្រៀបធៀបថាដូចស៊េរីមួយទៀតហើយទឹកដៃនៅដដែលប៉ុន្តែគេហៅថាអត្តសញ្ញាណនៃការលេងហ្នឹងគឺអត់ខុសពីអ៊ូខុងទេបាទអាចនឹងលើសឲ្យល្អជាងអានេះជាចំណុចដែលចាប់អារម្មណ៍ខ្លាំងផងដែរហើយសំណួរអ្នកដែលចូលមើលភាគច្រើនគេសួរថាតើ game នេះដូចអ៊ូខុងឬអត់បាទសំណួរហ្នឹងគឺសំខាន់មែនតើអីអញ្ចឹងថាតើការលេងហ្នឹងរបៀបផ្លូវនៃការលេងឬក៏យ៉ាងម៉េចទៅមុខជួបមេជួបអីហ្នឹងដូចគ្នាអត់អញ្ចឹងដល់ពេលនេះយើងនៅអត់ទាន់ដឹងច្បាស់ទេបាទថាតើ game នេះនៅជា action អញ្ចឹងដដែលឬមាន world យ៉ាងម៉េចការផ្លាស់ប្ដូរយ៉ាងម៉េចយើងអត់ទាន់ច្បាស់ទេបាទព្រោះនេះបង្ហាញ gameplay សុទ្ធព្រោះ game នៅក្នុងដំណាក់កាលគេហៅអភិវឌ្ឍឬក៏ develop នៅឡើយអញ្ចឹងgame Science នេះក៏អត់ទាន់បានបង្ហាញ release date អីត្រឹមត្រូវដែរបាទអញ្ចឹងយើងមិនដឹងថាគាត់ថែមអីឬបដូរអីទៀតទេប៉ុន្តែបើតាមការឆ្លើយតបឬ comment ហ្នឹងមានអ្នក comment ភាគច្រើនថានឹងល្អជាងអ៊ូខុងទៀត trailer តែមួយអាចតាក់ទាញ view បានរាប់លានក្នុងរយៈពេលដ៏ខ្លីអញ្ចឹងគឺអត់ធម្មតាអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងសម័យមើលថាគ្រាន់តែ trailer view ឡើងដល់ប៉ុណ្ណឹងអញ្ចឹងយើង estimate ថានៅពេលដែល game ចេញមែនតើបាទ at least ក៏បានពាក់កណ្ដាលដែរបាទបើសិនជា view 2លានក៏បាន1លាន copy បាត់ហើយឃើញទេបាទហើយជាក់ស្ដែងមែនតើយើងមិនមែនប្រកាសថាអ្នកទិញហ្នឹងត្រូវតែមើល trailer ហ្នឹងទាំងអស់ណាអញ្ចឹងវាអាចកើនជាងនឹងទៀតអានេះបើតាមស្ថិតិយើងមើលណាបាទហើយបច្ចុប្បន្ននេះសម្រាប់ community ឬក៏ YouTuber ឬក៏តាមបណ្ដាញ social ផ្សេងៗហ្នឹងគឺមានការផុសព្រមព្រៀងមែនតើសម្រាប់Black នេះ Black Myth សង្គយខ្ញុំចង់អានច្រឡំតែអ៊ូខុងបាទបាទអញ្ចឹងបើជាសរុបមកវិញបាទសរុបមកវិញសម្រាប់គ្នាយើងពីណាខ្លះធ្លាប់មានបទពិសោធន៍លេងអ៊ូខុងបាទគាត់អាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមើលថាតើអ្វីដែលយើងរៀបរាប់ឬក៏ព័ត៌មានដែលបញ្ជាក់មកហ្នឹងតើវាពិតជាអញ្ចឹងមែនអស្ចារ្យមែនឬក៏គ្រាន់តែជាការអួតឥតប្រយោជន៍របស់ក្រុមហ៊ុនឬក៏យ៉ាងម៉េចនឹងអ្នកលេងមានតែអ្នកលេងទេដែលច្បាស់បំផុតបាទបើអ្នកមើលបានត្រឹមតែមើលប៉ុណ្្នឹងឯងបាទអញ្ចឹងបើយើងងាកទៅសងខ្វីរបស់យើងគួរចាប់អារម្មណ៍ហ្នឹងគឺ graphic នេះតែម្ដងបាទហើយ combat បើនិយាយជារួមណាបាទអញ្ចឹងវាគឺជាដំណាក់កាលមួយគេហៅថាដែល game potion បាទប្រភេទ AAA ហ្នឹងគឺស្ទុះឡើងមករយៈចុងក្រោយប្រហែលឆ្នាំចុងក្រោយនេះគឺអស្ចារ្យមែនតើបាទហើយមិនចាញ់ទៅនឹងបណ្ដាអឺរ៉ុបឬក៏ក្រុមហ៊ុនជប៉ុនធំផ្សេងទេបាទប៉ុន្តែអ្វីដែលយើងគួរចាប់អារម្មណ៍ហ្នឹងគឺ combat របស់គេហៅថា AAA របស់ game ចិនបច្ចុប្បន្ននេះគឺគាត់ផ្ដោតទៅលើគេហៅថា soul like បាទប្រភេទ soul game រៀង soul កូនកាត់គាត់មិនឲ្យ soul ចំពេកពិបាកលេងពេកទេប៉ុន្តែកូនកាត់ហើយគាត់ផ្ដោតទៅលើនេះគេហៅថាក្បាច់គុណហ្នឹងហើយព្រោះចិនយើងដឹងស្រាប់ហើយតាំងពីដើមមកប្រពៃណីនៃការក្បាច់គុណអីរបស់គាត់ហ្នឹងគឺបាទគាត់អត់ដែរចោលទេអញ្ចឹងគាត់ខំបាញអស់ហ្នឹងចូលមកធ្វើឲ្យប្លែកព្រោះគាត់មាន unique របស់គាត់ណាបាទព្រោះ game មួយចំនួនมันមានក្បាច់គុណនេះច្បាស់លាស់ហើយគ្រាន់តែជាការបង្កើតឡើងវិញតែប៉ុណ្ណឹងបាទអញ្ចឹងអានេះវាបូកជាមួយនឹង history របស់ចិនទៀតទៅហើយបាទហើយពិភពលោកក៏ធ្លាប់មើលរឿងមើលអីរបស់គាត់ច្រើនដែរដល់អញ្ចឹងហើយវាមានចំណុចច្រើនដែល game ចិនចេញមកទទួលបានជោគជ័យបាទហើយមិនមែន game play ចេញមករួយពីដៃណាបាទគាត់ធ្វើមកយ៉ាងប្លែកយ៉ាងអស្ចារ្យទៀតអញ្ចឹងធ្វើឲ្យមនុស្សតាក់ទាញខ្លាំងបាទហើយ Soul Like នេះខ្ញុំសង្កេតឃើញមនុស្សចូលចិត្តលេងហើយអត់សូវមានក្រុមហ៊ុនធ្វើផងបាទពីព្រោះហើយអាចពិបាករឿងមេកានិករឿងអីយ៉ាងម៉េចចឹងទៅបាទអញ្ចឹងជាសរុបមកពន្លឺល្អនៃសង្គយនេះគឺល្អមែនតើបាទយើងសង្ឃឹមថាការចេញមកហ្នឹងมันខកបំណងអ្នក
ដែលចាំលេងទេបាទហើយក៏ទទួលបានការលក់ប្រងព្រាទៅដើម្បីឲ្យគាត់មានចំណូលនៅក្នុងការបង្កើតហ្គេមថ្មីៗឬក៏អ៊ូខុងភាគ2ឬក៏ history ណាមួយមកទៀតបាទអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលគាំទ្រទៅលើយើងហៅថាប្រវត្តិរបស់ចិនឬក៏ហ្គេមបែបអ៊ូខុងឬក៏ team ហ្គេម Science អ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានបាទអរគុណច្រើនយើងជួបគ្នានៅវីដេអូបន្តទៀតបើមានស្អីអាប់ដេតថ្មីអញ្ចឹងណា